ពិន័យទាំង8នៅក្រោយជីវិតបិតាបដិវត្តន៍ Digital Steve Jobs លោក Steve Jobs ត្រូវបានគេចាត់ទុកថាគឺជាបិតាបដិវត្តន៍ Digital ដែលជាមេគំនិតនៃការច្នៃប្រឌិតគាត់បានផ្លាស់ប្ដូរពិភពលោកជាមួយនឹងការច្នៃប្រឌិតរបស់គាត់មួយនេះលោក Steve Jobs គឺមានទ្រព្យសម្បត្តិសរុបជាង 8,000 លានដុល្លារនៅក្នុងឆ្នាំ 2010លោកគឺជាមនុស្សម្នាក់នៅក្នុងចំណោមសហគ្រិនដែលបានចាប់ផ្ដើមចំនួនពិបាកដែរទៅទេហើយក៏បានក្លាយទៅជាមនុស្សម្នាក់ដែលមានឥទ្ធិពលបំផុតនៅលើពិភពលោកហើយខាងក្រោមនេះគឺជាចំណុចនិងច្បាប់ជោគជ័យទាំង8របស់លោកទី1គំរូដោយខ្ជះខ្ជាយពេលវេលារបស់អ្នកពេលវេលារបស់មនុស្សម្នាក់ម្នាក់គឺតែងតែមានកម្រិតដូច្នេះហើយអ្នកកុំខ្ជះខ្ជាយនៅជីវិតរបស់អ្នកដើម្បីទៅខ្វល់ពីអ្នកដទៃទៀតអីត្រូវតែប្រកាន់ភ្ជាប់នៅសេចក្តីអំណត់និងការផ្ដោតទៅលើការងារជាក់ស្ដែងរបស់អ្នកហើយអ្វីដែលសំខាន់បំផុតនោះគឺអ្នកត្រូវតែមានភាពក្លាហានដើម្បីសម្រេចនូវគោលដៅរបស់អ្នកឲ្យបានជាដាច់ខាតទី2គឺត្រូវតែមានឆន្ទៈប្រសិនបើអ្នកមិនមានឆន្ទៈគ្រប់គ្រាន់ដើម្បីចាប់ផ្ដើមនៅអ្វីដែលអ្នកធ្វើនោះទេច្បាស់ណាស់ថាការចាប់ផ្ដើមនោះគឺនឹងវាងាយដួលទៅវិញការរៀបចំការងារអ្វីមួយមិនចង់តែងតែប៉ះពាល់ដល់អារម្មណ៍របស់អ្នកធ្វើឲ្យអ្នកមានភាពតានតឹងនិងជួបការលំបាកជាច្រើនបើទោះជាការងារនោះគឺជាការងារនៅក្នុងក្តីសុបិនរបស់អ្នកក៏ដោយក៏អ្នកមិនអាចគេចផុតពីបញ្ហានោះដែរបើទោះជាពេលខ្លះក្តីសុបិនមួយនេះវាអាចទៅរួចនៅក្នុងកសែភ្នែករបស់អ្នករតីក៏ដោយប៉ុន្តែការងប់ងល់ជាមួយនឹងអ្វីដែលអ្នកនឹងធ្វើនោះវាអាចជំនះនៅភាពលំបាកទាំងនោះបានទី3គឺចេះច្នៃខ្លួនឯងការច្នៃខ្លួនឯងឲ្យដូចទៅនឹងអ្វីដែលអ្នកចង់បានវាជារឿងដ៏សំខាន់មួយដើម្បីគ្រប់គ្រងទៅលើជោគវាសនារបស់អ្នកកុំឲ្យនរណាម្នាក់មកប្រាប់អ្នកថាឲ្យធ្វើនេះឬឲ្យធ្វើនោះអ្នកត្រូវតែចេះរចនាជីវិតរបស់អ្នកដោយដៃរបស់អ្នកផ្ទាល់ដូច្នេះកុំចាំទៀតចូលធ្វើវាឥឡូវនេះទៅឬមួយក៏នៅចាំរហូតទៅដល់អ្នកមានការស្ដាយក្រោយបើមិនមែនពេលនេះតើពេលណាទី4គឺរក្សាកេរ្តិ៍ឈ្មោះកេរ្តិ៍ឈ្មោះគឺពិតជារឿងដ៏សំខាន់មួយវាដូចជាការលក់ផលិតផលអ្វីមួយអញ្ចឹងបើចង់រកស៊ីក្នុងពេលវែងក្នុងពេលយូរអង្វែងសំខាន់បំផុតគឺអ្នកត្រូវតែមានផលិតផលដែលមានគុណភាពខ្ពស់ជាក់ស្ដែងដូចជាក្រុមហ៊ុន Apple អញ្ចឹងគឺជាក្រុមហ៊ុនមួយដែលបង្កើតផលិតផលដែលមានគុណភាពខ្ពស់ដូច្នេះហើយគឺជាមូលហេតុមួយដែលធ្វើឲ្យក្រុមហ៊ុនមួយនេះតែងតែឈរទៅលើលំដាប់កំពូលរហូតពួកគេគ្រាន់តែផ្ដល់នូវផលិតផលមួយដែលមានគុណភាពខ្ពស់និងរក្សាភាពស្មោះត្រង់ជាមួយនឹងអតិថិជនហើយពេលគឺនេះគឺជាមូលដ្ឋានគ្រឹះនៃការធ្វើចំនួនដែលមានរយៈពេលយូរអង្វែងទី5គឺកសាងក្រុមដ៏អស្ចារ្យមនុស្សដែលមាននៅជុំវិញពិភពលោកអ្នកគឺជាមនុស្សម្នាក់ដែលនឹងកំណត់អនាគតរបស់អ្នកប្រសិនបើអ្នកជ្រើសរើសបានមនុស្សឆ្លាតខ្លាំងមានចំណេះដឹងនិងមានទស្សនៈវិស័យវែងឆ្ងាយនោះអ្នកនឹងជោគជ័យនៅក្នុងការបង្កើតក្រុមដ៏អស្ចារ្យមួយទី6គឺ
ុំធ្វើព្រោះលុយលុយពិតជាសំខាន់តែអ្វីដែលសំខាន់ជាងនេះទៅទៀតនោះគឺរើសបានការងារដែលអ្នកស្រឡាញ់ដំបូងជ្រើសរើសការងារដែលអ្នកស្រឡាញ់ពេលនោះអ្នកនឹងមិនចាំបាច់គិតអំពីលុយនោះទេព្រោះការងារនឹងនាំលុយមកឲ្យអ្នកនៅពេលដែលជោគជ័យលោក Steve Jobs គឺបង្កើតក្រុមហ៊ុន Apple ឡើងដែលមានតម្លៃរាប់លានដុល្លារនៅពេលដែលគាត់មានលុយត្រឹមតែនៅពេលដែលគាត់មានអាយុត្រឹមតែ25ឆ្នាំប៉ុណ្ណោះប៉ុន្តែគាត់មិនមែនបង្កើត Apple ដើម្បីព្រោះតែលុយមួយមុខនោះទេអ្វីដែលសំខាន់នោះគឺគាត់ស្រឡាញ់ការងារដែលគាត់កំពុងតែធ្វើនេះជាងលុយទៅទៀតគំព្រោះតែលុយអ្នកផ្លិចធ្វើអ្វីដែលខ្លួនអ្នកស្រឡាញ់គំព្រោះតែលុយអ្នកធ្វើបាបអ្នកដទៃ7មោទនភាពចំពោះផលិតផលរបស់ខ្លួនការបង្កើតផលិតផលមួយវាសំខាន់បំផុតគឺគុណភាពនៅពេលដែលផលិតផលរបស់អ្នកមានគុណភាពអ្នកក៏មានទំនុកចិត្តនៅក្នុងការណែនាំវាទៅដល់មិត្តភ័ក្តិនិងក្រុមគ្រួសាររបស់អ្នកដែរត្រូវប្រកាសថាផលិតផលរបស់អ្នកមានគុណភាពខ្ពស់ហើយជាតម្រូវការរបស់មនុស្សផងដែរ8នៅតែស្រែកឃ្លានចំណេះនិងនៅតែល្ងង់ខ្លៅកុំធ្វើខ្លួនដូចជាអ្នកចេះដឹងនៅពេលដែលអ្នកខ្វះខាតអ្នកត្រូវតែរៀនជាប្រចាំមិនថាមនុស្សនៅជុំវិញខ្លួនជាមនុស្សបែបណានោះទេមានចំណេះដឹងតិចឬច្រើនជាងអ្នកបែបណានោះទេអ្វីដែលសំខាន់នោះនៅពេលដែលពួកគេនិយាយពួកគេនឹងផ្ដល់នៅអ្វីដែលមួយដែលមានប្រយោជន៍សម្រាប់អ្នក